ឥឡូវបន្តពីការយើងសិក្សាទៅលើការនាំឃ្លីបដែលជាប្រភេទវីដេអូជួរទៅក្នុងកុំព្យូទ័រហើយនោះឥឡូវនេះខ្ញុំសូមណែនាំអ្នកទាំងអស់គ្នានឹងការនាំអូឌីយ៉ូឬក៏ប្រភេទជា ត្រេកយូររបស់យើងបាននៅលើប្រូក្រាមវីកាសរបស់យើងបានពីព្រោះថាប្រសិនបាននៅលើ ណាយើងអាចសិលិចយកម្ដងមួយម្ដងមួយឬក៏យើងអាចយកម្ដងទាំងអស់ក៏បានដល់ពេលនេះខ្ញុំយកអូឌីយ៉ូទី1ណាបាត់ទី1 នៅត្រង់នេះគឺជាប្រភេទCD រ៉មដែលយើងដាក់CD របស់យើងចូលជួនកាលនៅក្នុងម៉ាស៊ីនមួយវាអាចមាន2-3CD រ៉មអញ្ចឹងតែអញ្ចឹងយើងត្រូវរើសយកCD រ៉មមួយណាដែលយើងដាក់CD យើងចូលហើយយើងចង់ទាញយកវាចេញពីCD រ៉មឬក៏CD ដែលយើងបានដាក់ចូលនោះអានេះគឺជាSpeed ដែលយើងប្រសេសនៅពេលដែលយើងConvert ចេញពី CD អញ្ចឹងបន្តពីយើងរើសរួចហើយយើងស្លេចរួចហើយយើងគ្រាន់តែClick OK ពេលនោះវានឹងទាមទារឲ្យយើងសើឈ្មោះហ្វាល់ហ្នឹងណាសើឈ្មោះហ្វាល់នឹងប្រភេទហ្វាល់នេះជាវ៉េវហើយជាទូទៅហ្វាល់ដែលគេយកមកប្រើនៅក្នុងកែអេឌិតជាទូទៅគឺគេច្រើនតែរើសយកហ្វាល់ដែលមានអេសិសសិនវ៉េវពីព្រោះថាហ្វាល់ប្រភេទនេះវាមានគុណភាពខ្ពស់ណាសំឡេងមានភាពច្បាស់ល្អអញ្ចឹងយើងសើមកយើងសើពាក្យថា song one រួចយើងយកទៅទុកនៅកន្លែងណាមួយទៅឧទាហរណ៍ដល់ក្នុងនេះខ្ញុំទុកនៅក្នុងបាយដល់ជំនាន់យើងសេអាប្រូក្រាមវិការរបស់យើងនឹងធ្វើការ มาเป็นนี่คือយើងคอนเวิร์ตរួចរាល់ហើយយើងចូលទៅដល់ហ្វាល់ដែលយើងคอนเวิร์ตបាញ់មិញហ្នឹងយើងចូលទៅកាន់មកដុកជូមិនអូ my document នេះគឺ my document នេះគឺជាហ្វាល់របស់យើងដែលយើងคอนเวิร์ตបាញ់មិញហ្នឹងយើងចាប់ទីវាយកមកដាក់នៅលើអាត្រេកយូរបស់យើងហើយយើងនឹងធ្វើការតេស្តមើលតើតាវាគុណភាពមានភាពល្អឬក៏យ៉ាងដូចម្ដេច អានេះគឺជាហ្វាល់ដែលយើង convert ចេញពី CD audio ហើយមានប្រភេទជា wave ហើយយើងអាចយកមកធ្វើការ edit នៅលើ video យើងបាន